អាយ៉ាពូមៅសេះដាច់យកសេះតាមគណៈអតិតភរជាកំពុងចូលរង្ការបានបង្ហាញនារីដ៏ស្រស់ស្អាតរួចបញ្ជាក់បែបនេះដោយតែប្រិមិត្តបានដឹងហើយកាលពីថ្ងៃទី3ខែធ្នូឆ្នាំ2023កន្លងទៅថ្មីថ្មីនេះ គឺជាថ្ងៃមង្គលការរបស់ថៅកែពេជ្រដ៏ល្បីឈ្មោះគឺលោកស្រីត្រីដាណានិងកងកម្លោះរស់រេចិសាលបានប្ររព្ធធ្វើឡើងយ៉ាងអធិកអធមក្រោមវត្តមានចូលរួមសិទ្ធតាកម្ពូលដារាល្បីៗបុគ្គលល្បីៗក្នុងវិស័យអនឡាញនិងភ្ញៀវកិត្តិយសជាច្រើនទៀតដែលស័ក្តិសិទ្ធិតែជាអ្នកមានមុខមានមាត់ក្នុងសង្គមដែលលាយតន្តឹមនឹងខឿនអតិតភារយីរបស់ខ្លួនគឺលោកស្រីត្រីដាណាបាននឹងកំពុងដឹកដៃ ពូស្នេហ៍ថ្មីចូលរោងការនោះពូម៉ៅហាក់គ្មានប្រសិទ្ធកម្មអ្វីនោះទេបាត់ទោះបីជាកន្លងមក ਲੋ កក៏ធ្លាប់ជាអតីតភរិយារបស់លោកស្រីត្រីដាណាផងដែរនោះប្រហែលនេះអាចចាត់ទុកថាជានិស្ស័យរបស់លោកត្រឹមប៉ុណ្ណេះទៅចុះ ព្រោះថាបន្ទាប់ពីមានការចែកផ្លូវគ្នារវាងរូបលោកនិងលោកស្រីត្រីដាណានោះឃើញថាតម្រុយរបស់អ្នកទាំងពីរគ្មានថ្ងៃព្រាត់តឡប់មកជួបជុំរួមរស់ជាគ្រួសារឡងវិញនោះទេហើយក្នុងថ្ងៃអំពីពិពិររបស់អតីតភរិយារបស់លោកនោះពុកមើលបានមហាសាដូចច្រថាអ្វីដែលធ្វើឲ្យខ្ញុំស្បាយចិត្តបំផុតនោះគឺខ្ញុំបានបួសសងគុណឪពុកម្តាយស្នេហារវាងឪពុកម្តាយនិងកូនជាស្នេហាมันអាចកាត់ថ្លៃបាននោះទេកូនធ្វើខុសក៏លោកទាំងពីរមិនដែលចាប់កំហុស តែតើសន្តិសុខប្រណីដល់កូនគ្រប់គ្រប់ក្នុងជីវិតនេះកូនសំឡឹងណាស់ដែលបានចាប់កំណើតជືកូនពុកម៉ែហើយនៅក្នុងថ្ងៃដដែលនោះដែរឃើញពូម៉ៅបង្ហោះរូបភាពមួយសន្លឹកជុបជុំមិភាក់អមជាមួយនឹងស្នេហ៍ថាជុបលៀងលាបពាក្យថាសំដែងពីមុនប្រាប់ហើយតាមមន្តងារអ្វីដែលកាន់តែភ្ជាប់ឲ្យនោះគណៈនៃ Facebook ដែលមានឈ្មោះថាស៊ីមស្រង on បានបង្ហោះរូបភាពមួយសន្លឹកជាមួយនឹងពូម៉ៅនិងបានភ្ជាប់ជាមួយនឹងសារថា វិបបេះដងធិរិតហចំពោះរូបភាពដែលត្រូវបានមង្ហោះឡើងដោយនារីដ៏ស្អាតស្អំនេះបញ្ជាក់ថាពຸម៉ៅរកឃើញម្ចាស់ចិត្តមកស្អំបេះដងហើយមើលទៅពិតជាស្អាតស្អំនិងស័ក្តិសមគ្នាខ្លាំងណាស់បន្ទាប់ពីមានការបង្ហោះបែបនេះឃើញថា fan fan ជាពិសេសអ្នកដែលគាំទ្រស្រឡាញ់ចូរចិត្តពຸម៉ៅបានជួនពេលទៅដល់អ្នកទាំងពីរសូមឲ្យចេះស្រឡាញ់គ្នារហូតដល់ចាស់កំខាន់អ្នកខ្លះទៀតលើកឡើងថាពຸម៉ៅពិតជាមិនធម្មតាទេរកបាននារីដ៏ស្អាតស្អំ ដោយជាតារាអញ្ចឹងជួនពើពុំៅមានក្តីសក់ក្នុងព្រុសានឹងមានពាក្យពេចន៍ធម្មទៅច្រើនទៀតដែលมันអាចរីប្រអ